យុទ្ធក្នុងប្រភេទតំនឹង60គីឡូក្រាមមុននឹងឈានចូលដល់ការប្រកួតខ្ញុំបាទសូមអរគុណដល់ស្រាបៀកម្ពុជាដែលបានឧបត្ថម្ភពេញទំហឹងនៅក្នុងកម្មវិធីកម្ពុជាអ្នកប្រយុទ្ធគុណខ្មែរស្រាបៀកម្ពុជាស្រាបៀជាតិមោទនភាពជាតិសម្រាប់ចៅក្រមគូពិសេសទី3នេះគឺចៅក្រមទី1លោកសង្សរិទ្ធចៅក្រមទី2លោកលងសាលវ័ននិងចៅក្រមទី3លោកអេភូថងចំណែកអាញាកណ្ដាលនៅលើសង្វៀនប្រកួតគឺលោកសុកវិជ័យសូមជូនសមាជិកគូទី3បង្គោលខៀវស្លៀកខោពណ៌ខៀវអាយុ28ឆ្នាំកម្ពស់1.65ម៉ែត្រទម្ងន់60គីឡូក្រាមធ្លាប់ប្រដាល់សេរីចំនួន10ដងឈ្នះ8ដងស្មើម្ដងចាញ់ម្ដងនិងផ្ដួលគូប្រកួតឲ្យសន្លប់ទាំង8ដងធ្លាប់ប្រកួតកម្ពុជាអ្នកប្រយុទ្ធ3ដងឈ្នះ2ដងចាញ់ម្ដងផ្ដួលគូប្រកួតឲ្យសន្លប់ទាំង2ដងប្រកួតចុងក្រោយឈ្នះព្រីងដារិនក្នុងទឹកទី1មកពីក្លឹបប្រដាល់កងពលតូចលេខ70ស្រុកកំណើតនៅភូមិព្រៃកៃឃុំពងទឹកខណ្ឌដង្កោរាជធានីភ្នំពេញគ្រូបង្ហាត់លោកទេសរិនលោកលោកស្រីនៅនាងកញ្ញាសូមស្វាគមន៍កម្ពុជាអ្នកប្រយុទ្ធរាជធានីភ្នំពេញនៃក្លឹបកងពលតូចលេខ70គុំឌីណាចំណែកបង្គោលក្រហមស្លៀកខោពណ៌ក្រហមអាយុ21ឆ្នាំកម្ពស់1.67ម៉ែត្រទម្ងន់60គីឡូក្រាមដូចគ្នាធ្លាប់ប្រដាល់សេរី3ដងឈ្នះម្ដងចាញ់2ដងផ្ដួលគូប្រកួតឲ្យសន្លប់1ដងធ្លាប់ប្រកួតកម្ពុជាអ្នកប្រយុទ្ធ3ដងចាញ់ទាំង3ដងប្រកួតចុងក្រោយចាញ់ហត់កំហៀងក្នុងទឹកទី1មកពីជំរំកម្ពុជាអ្នកប្រយុទ្ធស្រុកកំណើតភូមិទៀនភ្លើងឃុំស្មោងខាងជើងស្រុកកំចាយមាសខេត្តព្រៃវែងគ្រូបង្ហាត់មានចំនួន6រូបក្នុងជំរំកម្ពុជាអ្នកប្រយុទ្ធលោកលោកស្រីនិងកញ្ញាស្វាគមន៍កម្ពុជាអ្នកប្រយុទ្ធខេត្តព្រៃវែងជួនបូរិនមានអាយុបងបូរិន7ឆ្នាំទី1ហាន់គាត់ពើអូខេអត់លូកភ្នែកទេអត់បោចសក់ទេអត់ចម្បាច់ពោះកទេបាទលោកអញ្ញាកណ្ដាលសុវជ័យខាត់វាឡើងទៅទី1ក៏លោកអញ្ញាសក្តាអញ្ញាកណ្ដាលសុវជ័យគូទី2លោកអេបថងនិងគូទី3លោកអញ្ញាកណ្ដាលវិលមករកលោកសុវជ័យវិញគូទី3ចុះទី1បាទសូមតាមដានទស្សនាការប្រកួតកម្ពុជាអ្នកប្រយុទ្ធនៅក្នុងប្រភេទទម្ងន់60គីឡូក្រាមលក្ខណៈដណ្ដើមខ្សែក្រវ៉ាត់សន្សំពិន្ទុទឹកទី1បាទបង្គោលខៀវគឺគង់ឌីណារីឯបង្គោលក្រហមជួនបូរិនបាទគង់ឌីណាហាក់បីដូចជាតម្លាក់ដៃឲ្យបូរិនបន្តិចតាមទឹកនេះបូរិនបានបានចិត្តទាត់មួយជើងគង់ឌីណាយកយកបាត់ដៃគង់ឌីណាលឿនឆ្មក់បានលឿនបូរិនទាត់ឆ្វេងទាត់ស្ដាំបាទទាត់ទាំងពីរជើងខុសទាំងពីរជើងអើគង់ឌីណាចលោដៃទាត់ជើងទេបរិនតតជើងពីខាងក្រោមគង់ឌីណាគាត់តែតតឈឺក្រាន់បើបាទស្នាក់នៅជាមួយគ្នាអញ្ចឹងគង់ឌីណាដឹងថាបរិនប្រកែឬក៏ខ្លាំងគង់ឌីណាដឹងច្បាស់ណាស់អាយ៉ា3តង់គឺតតចោលទាំង3តង់បាទពេលវេលារំលងទៅ1នាទីគង់ឌីណាចាប់ដើមចូលតតស្ដាំបរិនមកដៃស្ដាំបរិនស្កាត់ពីលើវាយស្ដាំអាយ៉ាបាទខ្លាំងប្រកែបរិនបាទអោបកកគង់ឌីណាជាប់ជកងរបស់បូរិនជកងបូរិនអជកងបូរិនបាទអត់តន់អីទេគង់ឌីណាតាមជកងឆ្វេងបូរិនជកងឆ្វេងបូរិនជកងស្ដាំបូរិនជកងស្ដាំអីយ៉ាបាទគង់ឌីណាដូចជារើទេនៅត្រង់ហ្នឹងព្រោះគៀបកកជាប់បាទអីយ៉ាចូលអោបបូរិនវិញបាទគៀបជាប់វិញហើយគឺគង់ឌីណាកំពុងតែនៅពីលើអោចាប់ដើមញែកមុខដកបាបានហើយមាត់ម្ដាយស្ដាំអាយ៉ាបាទបូរិនព្យាមធាក់ឆ្វេងស្ដាំគង់ឌីណាបាទចាប់ដើមឌីណានៅពីលើបូរិននៅពីក្រោមតែលក្ខណៈឈរទេអត់បានចូលក្បែរទេគាត់បានមកជើងបូរិនតបមកជើងសងវិញអាយ៉ាប្រុងក្រោបឈរគង់ឌីណាមកឲ្យឈរទេបូរិនក្រោបឈរតិចគង់ឌីណាចូលប្រុងមាត់បន្តែមានឱកាសបាទឈរបានហើយបាទមុននេះគឺគង់ឌីណាផ្លត់ចូលម្ដាយបូរិនតតពីខាងក្រោមអ
បរិនតតមកជិលស្ដាំកំពុងទីណាមិនមាត់ទេហើយក៏មិនទាន់សងទៅលឿនណាបាទនៅរងចាំវាយមួយមួយសិនតតឆ្វេងបរិនពុះមួយទៀតតតឆ្វេងតតស្ដាំម្ដងរវាងឲ្យឆ្វេងអីយ៉ាបាទកំពុងទីណាឈរធូរមិនដឹងបាទបានបរិនឡដែរតាបាទមករៀងរូវគឺប៉ណងមកសំអ្នកប៉កែបោកពីព្រោះមានខាងលើធំមែនតើជើងដៃធំធំមែនតើណាចលោឆ្វេងបរិនបាទតែចិត្តហ៊ានគឺអឺអត់ខ្លាចអញ្ចឹងអាចមានឱកាសតដៃបានម្ដាយបើជើងដែរម្ដាយស្ដាំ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 របស់គុំនេះណាគុំនេះណាគុំណាចោមកស្ដាំបរិនពេជ្រឆ្វេងស្ដាំតាមដៃតាមដៃស្ដាំឆ្វេងស្ដាំបាទគុំនេះណាឆ្វេងស្ដាំឆ្វេងស្ដាំបរិនវាយវិញរុញអីចាស់គាត់ធាក់បាទចាប់ដើមដេកទេបរិនធាក់ឲ្យថយសិនបាទឌីណាប់ជាយឹមប្រុងកត្រុបចាប់ជើងជក់វាយម្ដាយស្ដាំម្ដាយស្ដាំដៃស្ដាំបរិនជាយឹមធាក់ឌីណាប់ជាយឹមមកទាញជើងចាញ់មកប្រុងចូលទៅមកម្ដាយស្ដាំរងជប់ឆ្វេងស្ដាំឆ្វេងស្ដាំឆ្វេងស្ដាំបាទគឺលោកអញ្ញាកណ្ដាលឲ្យផ្អាកទីសិនគឺបញ្ឈប់ការប្រកួតតែម្ដងអំមាដៃរបស់គុំទីណាធុនមែនតើទៅបូរុនគឺបញ្ឈប់ការប្រកួតដោយលោកអញ្ញាកណ្ដាលសុខវិជ័យទីការប្រកួតវល់ជុំសំសំបន្ទុក្នុងប្រភេទទម្ងន់60គីឡូក្រាមនៅពេលនេះបានត្រឹមតែមួយទឹករយៈពេល3នាទីនិង42វិនាទីអញ្ញាកណ្ដាលបញ្ឈប់ការប្រកួតអបអរសាទរជ័យជំនះបានទៅលើបង្គោលខៀវគុំឌីណា